Bà sụp gồm bằng chụp liệp số của mẹ bằng phốn nơi Brazilថ្ងៃទី9ខែកុម្ភៈឆ្នាំ2026នេះគឺជាកិច្ចការងារដែលត្រូវបន្តពីព្រឹកបាទកាលពីព្រឹកហ្នឹងយើងបានធ្វើម៉ាសាហើយបងនឹងការកាយហើយនឹងសម្រួលនៅសម្ញាបមួយចំនួនបាទតែនៅរសៀលនេះយើងនឹងធ្វើកិច្ចការបន្តទៀតគឺកាយនៅមុខផ្ទះមុខតូបដែលបងប្អូនជីវរដ្ឋបានលក់ដូរនោះជាងការកាយចាំផ្លូវនេះគឺយើងសម្រួលដើម្បីឲ្យវាបានស្មើគ្នាឲ្យមើលទៅឃើញស្រឡះតែបងប្អូនដែលគាត់មិនទាន់បានចូលរួមហ្នឹងអាហ្នឹងយើងទុកសិនតែប្រកាសបានចូលរួមហើយយើងត្រូវតែកាយដើម្បីឲ្យស្រឡះពីមុខផ្ទះឬក៏តូបរបស់គាត់ដើម្បីឲ្យក្រុមការងារយើងប្រមូលនៅដីឬក៏ស៊ីម៉ងផ្សេងៗតែគាត់បានចាក់ពុះបាទសម្រាប់តូបមួយនេះគឺគាត់បានចូលរួមរុះរើបាទដោយសារតែគាត់បានកាត់នឹងសម្រួលរួចហើយអញ្ចឹងឲ្យក្រុមការងារយើងជួយកាយបដួលគាត់បានចូលបាទប្រវែង2ម៉ែត្រជាងបាទ2ម៉ែត្រជាងអញ្ចឹងឲ្យគ្រឿងចាក់ជួយបដួលដើម្បីគាត់ងាយស្រួលការធ្វើជួសជុលបន្តទៀតបាទហើយនេះគឺជាការចូលរួមរបស់គាត់បាទគាត់មិនមានការបង្ខិតបង្ខំពីអាជ្ញាធរឬក៏អ្នកណាទេបាទគឺជាការចូលរួមរបស់គាត់ដោយឃើញថាការចូលនៅលើចំណីផ្លូវហ្នឹងវា2ម៉ែត្រជាងហ្នឹងហើយបាទអញ្ចឹងគាត់សម្រេចចិត្តនឹងរុះរើដើម្បីបើកផ្លូវសម្រាប់ការស្ថាបនាផ្លូវបេតុងមួយខ្សែនេះឲ្យកាន់តែឆាប់រហ័សបាទនេះគឺជាសកម្មភាពដែលបានត្រូវបន្តទៅទៀតសម្រាប់ការកាយក្នុងរយៈពេលមួយល្ងាចនេះឬក៏មួយថ្ងៃនេះគឺយើងសម្រួលបានចិញ្ចើមផ្លូវខ្លះចឹងនៅសល់ប្រហែលជាការងារបន្តទៅទៀតនៅថ្ងៃបន្តទៀតហើយបាទដោយសារតែការកាយហ្នឹងតាមមុខផ្ទះបងប្អូនគឺគាត់បានចាក់ខ្ពស់អញ្ចឹងត្រូវការកាយយូរដែរខ្លះគាត់មានបង្គោលបងគោលអីដែលមានភាពរឹងមាំដែលចាក់ពីមុខហ្នឹងអញ្ចឹងមានតែគ្រឿងចាក់ទេដែលអាចដួលរលំបានបាទដោយសារតែមានការយកចិត្តទុកដាក់ពីលោកលាងវាសនាអភិបាលក្រុងបាត់ដំបងធ្វើឲ្យក្រុមការងារយើងបានចុះអនុវត្តបន្តបាទនឹងការពន្លឿនប្រជាពលរដ្ឋឲ្យកាន់តែឆាប់រហ័សក្នុងការស្ថាបនាផ្លូវមួយខ្សែនេះឲ្យបានលឿននិងបានមុនពេលរដូវវស្សាបានចូលមកដល់ដែរបាទទាំងក្រុមការងារក្រុងរដ្ឋបាលសង្កាត់គឺមានការមមាញឹកយ៉ាងខ្លាំងក្នុងរយៈពេលនេះបាទសូម